ទាត់មួយជើងស្ដាំខោស៊ីងទាត់មួយជើងឆ្វេងទាត់សងសងវិញពីកីឡាកោនៅសុកទីបាទឆ្វេងស្ដាំពីសុកទីមកបីស្ដាំនេះបាទរឹងកោច្រុកតែម្ដងបាទពិតជាមិនធម្មតាមែនតោះបងប្អូនឥឡូវយើងមកទស្សនាការប្រកួតរវាងកីឡាករនៅសុកទីជាមួយនឹងកីឡាករថៃគឺកីឡាករស៊ីងធីខេយីមលើសង្វៀនប្រដាល់គុនខ្មែរអន្តរជាតិ Extreme CambodiaI'm gonna get you to be betrayed.